mình nị dây mình mẹn ban sẽ đầy thà mình đăng nụ tê ai ca nơi nghiêm nông rương khá có mình mẹn ban này thà dân là ngôn nụ đài ai thà dân chla chiêng nẹ đài mình nghiêm chế tay nị dây nụ từ tiết có thà bàn ba nị dây bịa chiết tốt cứ mình chla lại mình nụ đòi chara nụ nông bị phộp lột rộp an sát na đậm bay bâng ở vầy nụ nông sát na nụ nụ oi chui rụng đỏ cua bàn chok bàn liệp bàn tay bột bò đi sát bật bạc cọt rộp an và bột sát na đầm bay bạ để bạt sang sầm mặt tập hiệp rụng đỏ cua luôn anh oi tranh chạm pi dầm bự bạp để chia araya sa chạ thua răng pấn mình men răng tận tê tuần phun có mình men tuần chỉ lại còn mình đòi oi rương bần tết bần tuổi từ chỉ miền âm nai một tùm lì sẽ đầy sọc của bỏ dường nấu không phải chợ bòn tại dường ruột nấu đâm bay ở vây ba mình đâm bay ra xa sẽ đầy sọc nông chỉ vật tê nu công chơi tay sờ mai tàu rọt ở vây thom đông sầm rạp sẽ đầy sọc ngày ní cứ ao tại dường chơi dọc chật tục đạ ao sẽ đầy sầm khăn nông ca thay ra xa chật chưa môi nâng rương tôi ta xem phơ từ ni dây từ kết từ prom đòi sẽ đầy sọc đầy pra chạ tô hơi nực hơi miên sẽ đầy sọc bằng tham tiền rồi vô tay trong bàn đó bỏ lọ mình đâu lọ ban chụp lịch luôn anh tam bật nó không lột ni mình miên ở vậy đây lọ sầm rạp dường ở đô chưa luôn dường chia mình đâu lọ nút lai bà đăng thạc luôn dường chia mình đâu lọ cứ chia liệp đỏ đầm hai nút dương mình rồi ô rồi toam chỉ môi nâng nẹt để sọp dương nút lại mình miền nẹt na sọp dương ở đôi chỉ luôn dương đại công pong cả tục mình sọc chất không đường ở vay nút lại rồi tại kịch bị rương cây sọp luôn anh ban chỉ plei thà luôn anh đại công pong cả tục này hai để sọp luôn anh đòi cho ăn nút miền đằng thà ạ với chi nợ trăng ca chắp dọc ban chặt khăn một thuê chỉ phía rẽ này luôn anh tê rồi vôแต่ห่วงหายบ้านเจียมันดังทากามันประกันห่วงหายเติบมันมีนตกแปรนเปลี่ยนได้จีบารมศกปรุรลดสังขารตกrồi vôแต่สาวศกขนมพบระโหดดอสลังปัญจขันธ์เติบบ้านเจียมันโยลทากามันมีนตกคือเจียศกเจ๊ดังมันแมนอวดดังเตตูนเมียนคลวนมันแมนอวดคลวนเตตรำเตยตามปิดมันแมนตรำเตยตามจัดจองนูลายพญะระลึกมันแมนพญะปะอาทีอุษามันแมนอิสาลายกลมเคยจมปูแต่รูปได้จองเคยกลมลือจมปูใต้สำเลงได้จองลือมันบานตามจองลายปลุกรูปได้เยิงมันจองเคยกระไดสำเลงได้เยิงมันจองลือกระไดนุก็เมียนสัตตรำเตยเป็นเล่งขนมกาโมกประกอบขนมทวีระบอกครูนคือเปรียบใบโดยเจียมจากเตียได้เกยหมกการเตียระบอกเกยโดยชนะได้บัดเอาละอ้อคือหมวดปะนะสดับกัดซัวก๊อดคือโยนิสาวทอมเมทอมเมียนุวัตเตโนสกขาววิเวก้าวกุนเพียบดำเลียมัวมวนเตียจำในมาชาเลียมัวกายชมาตกทาจีใดเลียมัวมนุษย์สายกายคลาวิชัยเลียมัวสำใดจำในอบายอวัยขนงโลกเจียระบโลกาสกตกอย่างนาธรรมดาชีวิตตนาหาโลบลนปทจนงงดจะทะลุกาปิดชีวิตอิสระเมื่อมันสำคัญนตรองได้ทาไงนี่ยังกรอนบาเจียงแนนาขนงเรื่องอวัยนูลายแต่ปัจเจียสำคัญนะนตรองจัดยังไงนี่ภาษาเจียงปีมันสลมันชีวิตเรียบร้อยสกเงยสระสายทำแม่สบายสมบัติกรุบกรวนโปรทัวสันดอบรรจหลบล้นอุปาสัตตนพลนสกุลเทรามกาเอาอภัยคือดอเลยเนโตนุคือครุนไอชีวิตการแต่เมียนสิกใดสกเงยลางใบเยิงเจเลบองเครื่องจอบจมเปะนึ่งเจเอาอภัยกรมระวลแต่ห่วงหายทาเนนาเกมันตอบสนองสองกลเยิงนุโปรกลคือสิกใดละอระบอเยิงทอมเทนนะเตียงได้เนื้อจีมัวเยิงสนับหายตา
miên tại o côn đo nẹ tiếng nút đạt bàn ao dương thơ xâm rạch nâu bon ba ra mây rụp hiệp đã krop rư sum râm anh sát giang na manu dương miên sal có râm anh sát lo dương nút đài đã vây cho bị các bà mình ra đòi đôi chìa ca đã ca mình vô cho bị chặt nụ lại ca cha nhà vây vây chưa đường mùi kri ba chanh cục bê lìa một bị dường prom thuật tuol complex tha pre araya bậc col miền tràn na đại sọt tai chỉ nẹt nè mình trở lọp chanh tiệt phong bật men tai mình nuôi dường miền chặt cầm nật sen khnia đòi ắt chia sài sen bàn tay chụp bùa đường cơ thể vua cứ chỉ đường đại dương trâu cất đal thưa vây nơi dây ở vây có bayประกอบដោយមេត្តាករណាឲ្យអភ័យលោកនេះមិនមែនដាក់មកឲ្យយើងចង់មិនចង់ចូលចិត្តមិនចូលចិត្តឬបែងចែករបស់យើងប៉ុណ្ណេះរបស់គេប៉ុណ្ណោះដូចជាមុខម្ហូបនោះឡើយគឺលោកនេះសម្រាប់សិក្សាថ្នាក់បញ្ចប់រំលត់កិលេសលះអាល័យកំពូលមិត្តគឺព្រះសទ្ធមទាំង3គឺព្រះបរិយត្តិសទ្ធមបដិបត្តិសទ្ធមនិងបដិវេធសទ្ធមក៏បីជាខ្លួនរបស់ខ្លួនឯងក៏បីជាខ្លួនរបស់ខ្លួនឯងដោយសេចក្តីថាមិនចាំបាច់ដូចអ្នកដទៃឡើយមនុស្សយើងមានរបៀបរស់នៅផ្សេងគ្នាឲ្យតែចេះមើលខ្លួនឯងកុំឲ្យបាបរូបរឹតទៅគឺបានសុខហើយមិនសូវហត់នឿយទៀតព្រោះមិនបានរត់ប្រណាំងជាមួយនឹងអ្នកណានោះតើតែចេះឃើញនៅគុណតម្លៃខ្លួនឯងទៅចេះឃើញនៅគុណតម្លៃនៃអ្នកដទៃព្រោះគុណតម្លៃគឺជាគុណធម៌ដោយបរមត្ថគួរដល់ការគោរពបូជាអាចធ្វើឲ្យព្រះពុទ្ធអង្គត្រាស់ដឹងបានមានដែលចេះពិតតើតែចេះឲ្យតម្លៃអ្នកដទៃផងទៅខ្លួនឯងមានតម្លៃទៅបានសន្សំប្រាក់បានជាសេដ្ឋីសន្សំបុណ្យបានជាមនុស្សល្អទីបំផុតសេដ្ឋីនៅតែក្រមនុស្សល្អទៅបានគ្រប់បណ្ឌបាតមិនមែនប្រែថាសូមអ្វីអំពីអ្នកដទៃនោះទេម្យ៉ាងទៀតពុព្វជិតកម្រប្រើពាក្យសូមឬបណ្ឌបាតក្នុងន័យសូមនេះណាជាពិសេសគឺចំពោះបច្ច័យ4នេះជាគុណតម្លៃនៃពុព្វជិតក្នុងមលុបព្រះធម៌វិន័យនេះធម្មជាតិទឹកតែងហូរចុះទៅកាន់ទីទាបបើមិនមានវិធីទប់ឬបូមឲ្យឡើងមកលើទេនោះយ៉ាងណាមិញធម្មជាតិនៃចិត្តតែងប្រព្រឹត្តធ្លាក់ចុះនៅក្នុងកាមដូច្នោះឯងបើមិនមានការហាមឃាត់អប់រំទេនោះធម្មជាតិទឹកទន់ហូរទៅទាបធម្មជាតិចិត្តបាបដុនដាបហើយណាទ្រុសធัวវិន័យអាស្រ័យកាមាអរិយអស្ចារបៃតាគោចរតែយើងរស់នៅសពថ្ងៃនេះរស់នៅដើម្បីអ្វីបើយើងរស់នៅដើម្បីឧទ្ទិសជីវិតដើម្បីទៅលៀបសក្ការៈយើងនឹងមានទុក្ខច្រើនមានសេចក្តីចង្អៀតចង្អល់ច្រើនបើយើងរស់នៅដើម្បីតែការគ្រប់គ្រងដើម្បីយុះដើម្បីឋានៈបុណ្យស័ក្តិយើងនឹងមានការហត់នឿយច្រើនបើយើងរស់នៅដើម្បីសេចក្តីសរសើរដើម្បីតែការលើកដំកើងយើងនឹងញាប់ញ័រដូចត្រីនៅក្នុងទីដែលមានទឹកតិចបើយើងរស់នៅដើម្បីតែសេចក្តីស្រឡាញ់សែបសោយកាមសុខរីករាយក្នុងបញ្ញកាមគុណយើងនឹងជួបប្រទះការឈឺចាប់នៅគំនរទុក្ខដ៏ធំប៉ុន្តែបើយើងរស់នៅដើម្បីថែរក្សាសេចក្តីល្អកសាងចេតដីនៃជីវិតយើងនឹងបានការសប្បាយចិត្តចម្រើនទៅដោយសេចក្តីសុខកើតមកជួបព្រះធម៌កុំឲ្យស្លាប់ទៅទាំងកើតទុក្ខសោកសៅរឿងអ្វីព្រោះសេចក្តីសុខមានច្រើនណាស់នៅជាមួយនឹងរបស់ងាយទៀតសូម្បីតែខ្យល់ដង្ហើមចេញចូលនៅនឹងចុងច្រមុះខ្លួនឯងក៏បានអហង្សុគតាហោមិសូមឲ្យខ្ញុំមានសេចក្តីសុខត្រូវស្គាល់ខ្លួនឯងដែលនឹងគប្បីថែរក្សាឲ្យច្បាស់គឺចិត្តនឹងឯងត្រូវមានសិលជានិច្ចមានមេត្តាឲ្យអភ័យនិងត្រូវអប់រំបញ្ញាឲ្យបានដឹងច្បាស់ថាអ្វីជាធម្មតាធម៌មានរឿងអ្វីដែលឲ្យសប្បាយនោះមកពីចិត្តទេតើយ៉ាងណាកើតទុកផ្លូវចិត្តក៏យ៉ាងនោះដែរគឺវាមិនមានរឿងអ្វីដែលសម្រាប់ឲ្យយើងកើតទុកស្រាប់នោះឡើយយើងដឹងរឿងកូនរឿងចៅតូចវាតែងរត់លេងតាមធម្មតារបស់ក្មេងយើងរមែងមិនប្រកាន់អ្វីទាំងអស់
ដោយគ្នាដែរការហ្វឹកហាត់ចិត្តអប់រំបញ្ញាដឹងធម្មតាធម៌នៃជីវិតធម្មតាធម៌នៃលោកដឹងបច្ចតលក្ខណៈដឹងសាមញ្ញលក្ខណៈក៏រមែងមិនប្រកាន់ក្នុងធម៌នោះឡើយចិត្តស្ងប់ពិតជីវិតសប្បាយចិត្តខ្វល់ខ្វាយរូបកាយក៏ឈឺកញ្ចក់សម្រាប់ឆ្លោះមើលមុខសម្អាតមុខចំណែកព្រះធម៌សម្រាប់ឆ្លោះមើលចិត្តសម្អាតចិត្តរៀបចំការប្រព្រឹត្តកាយវាចាចិត្តឲ្យបានស្អាតរៀនអប់រំចិត្តយើងឲ្យបានល្អយល់សពល្អហើយបានយូរប៉ុណ្ណាក៏ដោយក៏គង់តែភ្ញាក់ឡើងវិញយ៉ាងណាមិញសេចក្តីស្រឡាញ់ចំពោះអ្វីក្រៃលែងណាស់យ៉ាងណាក៏ដោយចុងក្រោយគឺត្រូវតែប្រត់ចាកនៅអ្វីនោះដូច្នេះឯងដើម្បីកុំឲ្យខាតពេលព្រោះសេចក្តីស្រឡាញ់គឺស្រឡាញ់សេចក្តីល្អនឹកឃើញដល់ការស្រឡាញ់សេចក្តីល្អក៏នឹកឃើញដល់បុគ្គលសំខាន់ដូចជាព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធព្រះអគ្គសាវកព្រះអគ្គសាវិកាព្រះពុទ្ធមេត្តាព្រះពុទ្ធបិតាកន្សែងសារពេចពុទ្ធឱរសនិងព្រះមហាសាវកជាដើមទាំងនេះគឺជាលទ្ធផលនៃសេចក្តីស្រឡាញ់គឺស្រឡាញ់សេចក្តីល្អជាបុគ្គលប្រសើរនៅក្នុងលោកគួរជាទីជ្រះថ្លាគួរដល់ការបូជានៅនឹងម៉ែឪឲ្យចេះដឹងគុណនៅជាមួយបុណ្យឲ្យចេះសន្សំកើតមកមានទុក្ខឲ្យចេះអត់ទ្រាំជួបធัวឧត្តមឲ្យចេះប្រតិបត្តិសច្ចៈពិតត្រង់មិនចង់សិក្សាជីវិតចេះតែលំបាកខ្លាំងទៅមកពីរស់នៅចេះតែពីចង់នេះចង់នោះចង់ធ្លាក់អន្លង់សច្ចៈពិតត្រង់មិនចង់សិក្សាចង់ណាស់ពេកទៅចង់នៅតែក្មេងចង់នៅហែលលេងអន្លង់កាមាអន្តៈមច្ចរាជគឺសួនបុប្ផាចង់នេះហើយណាជាហេតុនៃទុក្ខនៅតែម្នាក់ឯងឲ្យប្រយ័ត្នគំនិតនៅនឹងញាតិមិត្តឲ្យប្រយ័ត្នវាចានៅជាមួយស្ដេចឲ្យប្រយ័ត្នកិច្ចការនៅក្នុងពុព្វជាឲ្យប្រយ័ត្នលៀបសក្ការៈមិនមែនថាបានប្រាក់ហើយចេះតែសប្បាយទៅនោះឡើយការសប្បាយចិត្តដែលប្រះចាកទោសសប្បាយក្នុងការងារជាប្រយោជន៍ពិតជារកបានដោយកម្រក្រណាស់បើរកបានហើយត្រូវចេះថែរក្សាឲ្យបានល្អផងព្រះពុទ្ធប្រៀបដូចជាផ្កាឈូកព្រះធម៌ប្រៀបដូចកេសរផ្កាព្រះសង្ឃប្រៀបដូចនៃមេឃ្មុំមគ្គផលប្រៀបដូចក្បាលទឹកឃ្មុំតើការស្រឡាញ់ខ្លួនឲ្យល្អត្រូវធ្វើដូចម្ដេចកុំធ្វើហេតុនៃសេចក្តីទុក្ខឲ្យខ្លួនឯងនេះជាចម្លើយដ៏ត្រឹមត្រូវសេចក្តីសង្ឃឹមដែលមិនធ្វើឲ្យយើងខកចិត្តបើយើងផ្ញើសេចក្តីសង្ឃឹមថាយើងនឹងបានសុខយើងនឹងបានភាពកក់ក្ដៅដូចនេះជាមួយនឹងបុគ្គលណានោះយើងនឹងជួបសេចក្តីទុក្ខសោកព្រោះហេតុតែការប្រែប្រួលនៃបុគ្គលនោះឯងក៏បីផ្ញើសេចក្តីសង្ឃឹមជាមួយនឹងសេចក្តីព្យាយាមរបស់ខ្លួនដែលកំពុងដើរនៅក្នុងផ្លូវនៃពធបញ្ហាដែលគួរឲ្យធុញមែនតែនគឺបញ្ហាដដែលធ្លាប់កើតមានហើយមិនចេះប្រយ័ត្នមិនចេះទប់ស្កាត់បណ្ដោយឲ្យកើតមានដដែលនឹងឯងគឺពិតជាមាននៅសេចក្តីល្ងងខ្លៅជាយ៉ាងក្រៃលែងតាំងពីក្មេងលេងដីមកដល់ចាស់ប្រឹងប្រែងខ្លាំងណាស់រត់រោគសុខសានឥឡូវនៅឲ្យស្ងៀមឈប់រត់សន្តោសតាមមានរស់រៀនតាមបានសុខសូមចូលប្រានមកនៅបំរើអត្តនាចោតយត្តាណੰព្រះពុទ្ធទ្រង់តាំងព្រះធម៌សម្ដែងឲ្យចេះដាស់តឿនទូនមានខ្លួនឯងបំពេញកន្លែងខ្លួនឯងនៅខ្វះអត្តាហេអត្តនោនាថោកំចាត់រាគោតោសោស្ដើងក្រាស់ខ្លួនទីពឹងខ្លួនវិសេសខ្លាំងណាស់ផ្ទៃមេឃស្រឡះច័ន្ទពេញបរមីអដ្ឋังហេត្វាបយគាហីកិលេសមូលមីវុវីស្នេហាលះបង់ប្រយោជន៍ខូចអស់កិច្ចការលះចោលអាត្មាមកខ្ញុំបាទវិញ
សន្សំបុណ្យបានច្រើននាំឲ្យចម្រើនបញ្ញាចេះទទួលយកការពិតនៃជីវិតចេះដឹងផលវិបាករបស់កម្មម្នាក់មានបានអ្វីផ្សេងគ្នាយ៉ាងត្រឹមត្រូវមិនរអ៊ូរទាំមិនច្រណែនក៏មិនអួតអាងតើយើងត្រូវអួតអាងអ្វីទៅបើគ្រប់យ៉ាងស្ថិតនៅក្នុងភាពមិនទៀងមានការប្រែប្រួលបុណ្យដែលបានសន្សំមកបានល្អហើយនាំឲ្យក្លាហានរឹងប៉ឹងក្នុងការងារមិនរួញរាចំពោះឧបសគ្គបានយល់ដឹងថាបញ្ហាសម្រាប់ដោះស្រាយមិនមែនសម្រាប់ឲ្យស្លន់ស្លោនោះទេសេចក្តីទុក្ខជាមេរៀនថ្នាក់បរិញ្ញាសុខកាមាលួងលោមបុគ្គលល្ងងខ្លៅបុណ្យដែលបានសន្សំនាំឲ្យសម្បូរហិរិនិងអតបៈមិនធ្វើបាបក្នុងទីវាលឬទីកំបាំងឡើយយល់ដឹងព្រះពុទ្ធដីកាថាបើអ្នកខ្លាចទុក្ខបើទុក្ខមិនជាទីស្រឡាញ់របស់អ្នកទេអ្នកកុំធ្វើបាបក្នុងទីណាឡើយមនុស្សដែលប្រសើរឧត្តមពិតមិនធ្វើអំពើថោកទាបឡើយអ្នកសន្សំបុណ្យបានច្រើនរមែងមានចិត្តត្រជាក់ចេះអត់ធន់ក្នុងការរងចាំមិនយករឿងពីខាងក្រៅឬកិលេសរបស់អ្នកដទៃមកដុតចិត្តខ្លួនឯងនោះឡើយបានយល់ដឹងថាអ្វីមិនចេះតែបានតាមចិត្តចង់ទេតែអ្វីត្រឹមត្រូវតាមហេតុគួរដល់ការកំណត់ដឹងហើយទទួលយកបានដោយស្ងប់ចិត្តបុណ្យដែលយើងបានសន្សំនាំឲ្យបានសម្រេចនៅសេចក្តីស្ងប់កាយស្ងប់វាចាសីលាបរិសុទ្ធថ្លាស្ងប់ស្ងាត់ផ្លូវចិត្តដួងចិត្តភ្លឺថ្លាយល់ដឹងមុខក្រោយរស់នៅដោយបញ្ញាព្រហ្មយានភេត្រាឆ្លងមហាសាគរចេះតែរត់រកសេចក្តីសុខរហូតធ្លាក់ចូលអន្ទាក់នៃមាបានជាភ្លេចថាឥឡូវនេះគ្រាន់តែមិនសូវកើតទុកប៉ុណ្ណឹងវាសមល្មមណាស់ហើយថែមទាំងបានឱកាសប្រព្រឹត្តធម៌ទៀតអស្ចារ្យមែនតែនត្រូវចាំថាអ្វីបើមុខតែត្រូវលះបង់ទៅទេក៏បីលះបង់ឲ្យហើយទៅកុំឲ្យខាតពេលមិនខំខាំងចិត្តក្នុងអតីតកាលបច្ចុប្បន្នធូរស្រាលជាការកំណត់មិនមានកង្វល់ដល់អនាគតដឹងរឿងសន្មត់ស្រមោលបរមត្តមានរូបចិត្តចេតសិកឯរឿងសន្ធឹកក៏ក្រឹកសពសัตว์គ្រាន់តែគំនិតចិត្តគិតស្ងាត់គ្មានមនុស្សសត្វក្នុងបរមត្តឡើយលុយកាក់ជូនដាក់ដល់មន្ទីរពេទ្យឈឺភ្លាមទៅផ្លែតពេទ្យណាក៏បានកូនចៅជូនដល់ជាបណិដ្ឋានឯបុណ្យជូនបានដល់ឋានឧត្តមមនុស្សមិនស្រវឹងដឹងថាត្រូវស្លាប់គឺគេប្រញាប់ឆាប់លះបង់បាបបំពេញកុសលថ្កើងថ្កល់ដរាបកិលេសឆ្អេះឆ្អាបសូន្យសាបស្រឡះមនុស្សដែលស្រវឹងដឹងថាត្រូវស្លាប់គឺគេប្រញាប់ចាប់យកឱកាសកាមគុណសែបសោយដោយកិលេសក្រាស់ចិត្តស្លាប់ស្ដាយណាស់ស្ដាយលបែងស្រីស្រាសិក្សាបរមត្តកំចាត់ក្តីល្ងងកុំឲ្យលិចលង់នៅក្នុងមោហាសោយនៅអារម្មណ៍មានយើងឯណាស្ដាយរស់កាមាអ្នកណាអ្នកសាងមិនមានអ្នកណាអស់កិលេសព្រោះមានមាសប្រាក់ច្រើននោះឡើយហើយក៏មិនមានអ្នកណាអស់នៅទុក្ខព្រោះនៅមានកិលេសនោះដែរមានទ្រព្យសម្បត្តិជាទីពេញចិត្តហើយមិនឲ្យទានព្រោះហេតុមិនដឹងថាសត្វលោកប្រព្រឹត្តទៅតាមកម្មបានទ្រព្យហើយធ្វើនៅការសន្សំទ្រព្យនោះដោយការជាប់ជំពាក់រឹងរិតតែប្រាថ្នានៅវត្ថុកាមគុណឡើងទៀតមនុស្សយើងសពថ្ងៃចូលចិត្តនៅក្នុងការបៀតបៀនចិត្តខ្លួនឯងដឹងតែខ្លួនឯងកើតទុក្ខសោកសៅមកពីអ្វីទេមកពីហួងហែងរបស់មិនទៀងថាជារបស់ខ្លួនឯងតាមពិតការមិនទៀងនៃសង្ខារធម៌ជាអារម្មណ៍នៃវិបស្សនាល្អណាស់ប៉ុន្តែព្រោះហេតុតែការមិនយល់ទើបបៀតបៀនចិត្តខ្លួនឯងតាមពិតមនុស្សយើង
ឲ្យតែចេះសម្លឹងឃើញកិលេសក្នុងចិត្តរបស់ខ្លួនពិតប្រកបជាមិនកាចដាក់អ្នកដទៃនោះទេព្រោះបានយល់ថាមិនមានអ្នកណាសាងកិលេសឲ្យខ្លួនឯងឡើយកិលេសនឹងហើយដែលជាអកុសលមូលបើមិនមានអកុសលមូលគឺលោភៈទោសៈនិងមោហៈទេក៏មិនមានអ្នកណាធ្វើអ្វីខុសនៅក្នុងអកុសលកម្មបទដែរគួរតែរលឹកដឹងថាអំពើដែលប្រព្រឹត្តទៅដោយរាគៈគេមិនចាំបាច់រៀនសូត្រព្រះធម៌ប្រព្រឹត្តទៅតាមព្រះធម៌នោះឡើយសូម្បីតែមនុស្សទ្រុសិលមិច្ឆាទិដ្ឋិឬសូម្បីតែសត្វតិរិច្ឆានក៏ចេះដែរការខឹងក្រោធក៏ដូចគ្នាដូច្នេះវាមិនមែនជាសភាវៈដែលមានតម្លៃគួរដល់ការកាន់យកនោះឡើយអំពើបាបជាអំពើរបស់បុគ្គលល្ងង់ខ្លៅទេតើតាមពិតបានកើតជាមនុស្សហើយទាំងបានប្រព្រឹត្តព្រហ្មចរិយធម៌គឺធម៌ដ៏ប្រសើរទៀតក៏ល្មមយល់ដឹងអំពីសេចក្តីទុក្ខដែលប្រះចាកទោសដោយមិនចាំបាច់ទាមទារអ្វីដែលនាំមកនៅ24យ៉ាងនោះឡើយគ្រាន់តែមិនសូវមានទុក្ខប៉ុណ្ណឹងគួរតែយល់ដឹងថាសុខល្មមហើយកុំនៅឯអង្គកុំចង់គៀកកាយប្រញាប់រកត្រើយកាយខ្នើយនៅពៀនបន្តកិលេសដូចជាការបន្តភ្លើងការតេះដៀលរបស់អ្នកដតីសំបីតែអ្នកដតីខុសពិតប៉ុន្តែត្រូវប្រយ័ត្នចិត្តថ្នាំងថ្នាក់អអន់របស់ខ្លួនឯងការមួម៉ៅក្តៅក្រហាយដែលគិតតែពីកំហុសរបស់គេរហូតដល់ភ្លេចខ្លួនឯងនៅមិនបានសុខនោះនេះឈ្មោះថាបន្តយកកិលេសរបស់អ្នកដតីមកដិតនៅក្នុងចិត្តរបស់ខ្លួនឯងនាំឲ្យបាននៅសេចក្តីទុក្ខជារឿយអ្នកដែលធ្វើអត្តឃាតព្រោះគិតថាមិនបានការស្រឡាញ់ពីអ្នកដតីគំនិតនេះខុសទេតាមពិតព្រោះមិនបានការស្រឡាញ់អំពីខ្លួនឯងឲ្យចំអ្វីដែលត្រូវស្រឡាញ់បើយើងស្រឡាញ់ខ្លួនឯងគឺកុសលធម៌ហើយនោះទោះជាអ្នកណាមិនស្រឡាញ់យើងឬឈប់ស្រឡាញ់យើងក៏ដោយក៏យើងមិនធ្វើអត្តឃាតដែរព្រោះខ្លួនយើងនេះឯងគឺជាទីពឹងនៃខ្លួនឯងមិនមានអ្នកណារស់នៅមិនបានដោយគ្រាន់តែគេបោះបង់យើងចោលនោះទេប៉ុន្តែបើខ្លួនឯងបោះបង់ខ្លួនឯងចោលមិនចេះស្រឡាញ់ខ្លួនឯងទេនោះទៅដល់ថ្នាក់រស់នៅមិនបានតាមពិតទៅបើយើងសិក្សាពធัวមានបញ្ញាមិនត្រូវការអ្វីអំពីโลกនេះរស់នៅគ្រាន់តែដើម្បីសិក្សាអំពីការពិតនៃជីវិតការពិតនៃโลกនេះគឺវាល្មមគ្រប់គ្រាន់ចំពោះសេចក្តីសុខស្ងប់ហើយនៅក្នុងគ្រួសារប្រើតែការស្រឡាញ់មួយគឺមិនគ្រប់គ្រាន់ឡើយត្រូវមានគុណធម៌ច្រើនទៀតនៅក្នុងនោះមានការឲ្យអភ័យដែលជាគុណធម៌សំខាន់ជាងសេចក្តីស្រឡាញ់ទៅទៀតសេចក្តីទុក្ខប្រៀបដូចជាដានជើងនៅមាត់សមុទ្រគឺវាឆាប់បាត់ទៅវិញជាធម្មតាប៉ុន្តែមនុស្សយើងចេះតែដើរទៅដើរមកដដែលនឹងឯងយ៉ាងណាសេចក្តីទុក្ខវាកើតមកពីយើងចេះតែគិតឲ្យកើតទុក្ខដដែលតែខ្លួនឯងនឹងឯងទុក្ខលើកមុនថាគេធ្វើឲ្យទៅចុះហើយចុះឥឡូវនេះមកអង្គុយឲ្យកើតទុក្ខខ្លួនឯងថាអ្នកណាធ្វើឲ្យជីវិតឯកាធ្វើដំណើរឆ្ពោះទៅកាន់ទិសខាងលិចយើងក៏បីស្វែងរកភាពរីករាយស្រស់ស្រាយនៃជីវិតក្នុងបុណ្យកុសលនឹងតែម្ដងដោយមិនចាំបាច់រងចាំពេលណាទៀតឡើយបើចិត្តជាបុណ្យហើយគឺអារម្មណ៍ល្អហើយដែលអារម្មណ៍មិនល្អគឺមកអំពីចិត្តសៅមងនឹងឯងបើមិនអប់រំកុសលភាវនាទេចង់បានអារម្មណ៍ល្អស្រាប់គឺមិនមានឡើយគេធ្វើឆាត់គឺដើម្បីបាំងថ្ងៃឬបាំងភ្លៀងមិនមែនដើម្បីមិនឲ្យថ្ងៃរះឬមិនឲ្យភ្លៀងនោះទេយ៉ាងណាអារម្មណ៍ដែលជារឿងរ៉ាវផ្សេងជាអំពើឬជាពាក្យសម្ដីរបស់អ្នកដទៃគឺឧបមាដូចជាថ្ងៃក្តៅឬភ្លៀងដូច្នោះដែរបើយើងប្រព្រឹត្តធម៌មានសេចក្តីអត់ធន់និងមានមេត្តាជាដើមក៏ដូចជាយើងមានឆាត់សម្រាប់បាំងដូច្នោះដែរគឺថាធម៌រមែងរក្សានៅអ្នកដែលប្រព្រឹត្តធម៌
មនុស្សភាគច្រើនស្វែងរកសុភមង្គលនៃជីវិតដោយមើលរំលងមហាកុសលនៅក្នុងបញ្ញកិរិយាវត្ថុហើយក៏អន្ទះអន្តែងស្វែងរកវត្ថុទៅតាមចំណង់បើចិត្តដឹងអារម្មណ៍ជាមហាកុសលទៅហើយមានយើងឯណាជាអ្នកកើតទុកអីទៀតនោះកុំព្រោះតែពពកមួយដុំមកបាំងថ្ងៃធ្វើឲ្យយើងគិតថាពិភពលោកនេះមិនមានភាពភ្លឺស្វាងនោះយ៉ាងណាកុំព្រោះតែអ្នកណាម្នាក់ឬព្រោះតែរឿងអ្វីមួយធ្វើឲ្យយើងគិតថាជីវិតនេះសៅមងខ្មៅងងឹតពេញមួយជីវិតនោះឡើយមហាកុសលធ្វើឲ្យជីវិតភ្លឺស្វាងមនុស្សយើងសែបគប់គ្នាព្រោះតែមានការពេញចិត្តចំពោះចំណុចល្អអំពីគ្នាឬក៏ត្រូវអធ្យាស្រ័យគ្នានេះជារឿងរបស់មនុស្សធម្មតាពេលដែលទាស់ចិត្តទាស់អធ្យាស្រ័យក៏បែកបាក់គ្នាឆ្លោះគ្នានិយាយអាក្រក់អំពីគ្នាចំណែកបណ្ឌិតរមែងយល់អំពីចំណុចខ្វះខាតរបស់អ្នកដទៃតែងឲ្យនៅការមិនមានភ័យជានិច្ចកាលបើដឹងថាមិនល្អក៏តាំងចិត្តវាបើដឹងថាជាការដែលល្អហើយក៏តាំងចិត្តធ្វើនេះឯងដែលហៅថាគោរពក្នុងព្រះធម៌អ្នកប្រតិបត្តិក៏បានជាមនុស្សដោយធម៌គឺជាមនុស្សដែលកើតអំពីព្រះធម៌មានព្រះធម៌ជាម្ដាយបង្កើតមានបានអ្វីក៏ដោយឲ្យតែមិនពូកែមានមិនឆ្លាតក្នុងការបានទៅជាបានសេចក្តីទុក្ខដោយសារការមានបាននៅអ្វីនោះឯងសូម្បីតែបានសុខហើយក៏ដោយក៏ត្រឡប់ទៅជាទុក្ខវិញព្រោះហេតុបានសុខនោះដែរបានការយល់ដឹងពីកំហុសបានការឆ្លាតឆ្លោះពីខកចិត្តបានសេចក្តីសុខពីទុក្ខពិតបានជាបណ្ឌិតពីក្តីល្ងងបានទាំង4យ៉ាងពីការសិក្សាដឹងខ្លួនឯងថាយ៉ាងណាកុំលងកំហុសខកចិត្តទុក្ខពិតល្ងងគឺជាអន្លង់ដែលត្រូវឆ្លងឧបោសថសិលដូចដួងចន្ទ្រីកម្មដ្ឋានដូចជាវេលារាត្រីច័ន្ទចរចែងចាំងបំភ្លឺផែនដីបរិស័ទប្រុសស្រីដូចផែនដីហងត្រូវហ្វឹកហាត់ដកចិត្តចេញពីរបស់ដែលប្រែប្រួលដូចជាការដកចិត្តចេញពីមនុស្សដែលមិនស្មោះត្រង់ដូច្នោះឯងធ្វើល្អបានល្អបវរភាសិទ្ធគុណធម៌ក្នុងចិត្តជីវិតឧត្តមគុណធម៌ចម្រើនកើនព្រោះសន្សំស្មារតីខិតខំកសាងអាត្មាថ្មភ្នំគល់ឈើដើរលើឥតក្រែងលុះដល់តាក់តែងវិចិត្ររចនាឲ្យទៅជាព្រះពុទ្ធបដិមាមនុស្សក្នុងលោកាជ្រះថ្លាវន្ទាមនុស្សល្អឆ្លាក់ខ្លួនដោយធម៌វិន័យបដិបត្តិរាល់ថ្ងៃវិស័យអ្នកជាកាយវាចាចិត្តស្អិតស្អាងគ្រប់គ្រាបដិបត្តិបូជាគ្រប់គ្នាថ្កុំថ្កើងហួងហែងខ្លាំងពេកវានាំឲ្យលំបាកទាំងអស់គ្នាគឺលំបាកទាំងយើងអ្នកហួងហែងគេទាំងគេដែលត្រូវយើងហួងហែងនោះឯងយើងមិនអាចហួងហែងកិលេសរបស់អ្នកដទៃបានមែនប៉ុន្តែក៏មិនត្រូវកាន់យកកិលេសអ្នកដទៃនោះមកប្រទុសរាយក្តីសុខរបស់ខ្លួនឯងដែរសុខផ្លូវចិត្តម្ដេចមិនគិតប្រព្រឹត្តយកប្រឹងស្វែងរកយកតែសុខសម្បុកកាមកាមប្រែប្រួលកាមព្រាត់ប្រាសច្បាស់រហាមលះបង់កាមថ្វាយបង្គំជុំចេតីឃើញទោសខ្លួនឯងចាត់ចែងកែខៃទោសអ្នកដទៃអភ័យករុណាមានចិត្តទូលាយប្រៀបដូចវេហាត្រជាក់ឱរាមេត្តាអប់រំខេមីប្រុសស្រីហរតីខ្សែមខ្សានអវេរីប្រៀបបានដូចឋានព្រះព្រំអភយោសពសត្វបានសុខមនោរម្យបណ្ឌិតាបង្គំជុំព្រះភគវីមនុស្សយើងប្រយ័ត្នខ្លាចបាត់មាសប្រាក់ខំរកទុកដាក់សោចៈគ្រប់គ្រាតែមិនប្រយ័ត្នរឿងបាត់វេលាលៀបយុះខ្លាយជាចោលឆក់ឱកាសខណៅមាវោឧបច្ចគីអង្គព្រះភគវីមានព្រះតម្រាស់
ចូលអ្នកត្រង់ត្រាប់ប្រឹងស្ដាប់ឲ្យច្បាស់ខណៈល្អណាស់កុំឲ្យកន្លងមើលណមហាមេឃពេញពេកដោយទឹកធ្លាក់មកសន្ធឹកធាទឹកមេឃាតែនៅមិនដូចទឹកចិត្តសធាបញ្ញធារាក្នុងគ្រាស្ដាប់ធัวភ្លៀងបុនធ្លាក់ចូលជាវណ្ណចិត្តភ្លៀងទឹកអមរិតធัวពិតល្អិតល្អឧបនិស្ស័យជួបថ្លៃព្រះធัวក្នុងចិត្តត្រេកអរសូមពរនិព្វានព្រះពុទ្ធមួយអង្គទ្រង់និព្វានទៅព្រះធัวតាំងនៅតំណាងព្រះញាណបរិស័ទស្ដាប់ធัวត្រត្រង់ធម្មទានគាល់ព្រះទ្រង់ញាណសន្តានជ្រះថ្លាសទ្ធាជាមិត្តក្នុងចិត្តមានញាណនាំឲ្យធ្វើទានទាំងមានសីលាភាវនាកម្មដ្ឋានបានវិបស្សនាបួសត្រង់សិក្ខាសិក្សាសច្ចៈបាននៅបញ្ញាព្រោះការស្ដាប់ល្អត្រង់ថ្លៃបវរគឺលោកតរៈព្រមយានមានជោគចិញ្ចៈវត្តដាក់នៅពៀនសច្ចៈជាត្រើយសុខសានអ្វីជារបស់ក្នុងលោកនេះចង់បានរឿងល្អសម្រាប់ជីវិតត្រូវអប់រំចិត្តរវល់រឿងរ៉ាវខាងក្រៅផ្លេចទំនេរខាងក្នុងសទ្ធាជាដៃកាន់ដាវដេញខ្មាំងជ័យភូមិសីឡាំងទីតាំងកងទ័ពវេរយៈជាជើងប្រឹងឡើងសន្ធាប់សមាធិជាទ្របជាទ័ពកម្លាំងបញ្ញាជាដាវកាន់ដោយសទ្ធាគុណធម៌រួមគ្នាប្រហាពួកខ្មាំងឈ្នះខ្លួនឯងម្នាក់អស់អ្នកតតាំងសមរភូមិខ្លាខ្លាំងដេញខ្មាំងក្នុងខ្លួនស្វាយទុំក្រអូបស្រូបមណាយបន្ទុំរូបកាយសាយកន្ធាកែវទុំពណ៌មាសស្រស់សោភាសិលល្អភាវនីរឹកពៀថ្លាថ្លៃនឹមនួនទន់ភ្លុនស្រទន់ចិត្តអប់រំគំនិតចិត្តប្របីរស់ផ្អែមគួរណែបក្រែបរាល់ថ្ងៃបញ្ញាបារមីអមតៈរស់បនជាគូគប់ជាប់ជីវិតបនគឺជាមិត្តពិតមិនឃ្លាតបនអ្នកនាំផ្លូវទៅគ្រប់ជាតិបនបានជាញាតិចាំស្វាគមន៍បននាំសុខសោយឲ្យជាតិមុខបនលះស្មាញស្មុកសុខមនោរម្យបនសាងបារមីស្រីបន្ទុំបនបានអប់រំបរមញាណចិត្តមនុស្សលំបាកនឹងយល់ដឹងតែមិនបាច់ប្រឹងយកជាមុខស្គាល់ចិត្តខ្លួនឯងល្មមបានសុខអារម្មណ៍នាំស្ដុកទុកកូនចៅធ្វើត្រូវក៏គេនិន្ទានេះជាធម្មាដ៏ត្រឹមត្រូវគួរអប់រំចិត្តឲ្យចូលផ្លូវចាកលោកនេះទៅផុតលោកធម៌ព្រាត់ប្រាសមិនអាចហាមឃាត់បានត្រូវពឹងសន្តានសន្សំល្អសទ្ធាជាមិត្តសិលបវរទៅតាមគោចរព្រះបិតាបញ្ហាទាំងអស់ដោះក្នុងចិត្តកិលេសមិនពិតមូលបញ្ហាធ្វើបន់លះបាបអស់ទុក្ខាទីគ្មានបញ្ហាគឺនិព្វាន